ជំរាបសួរ fan fan ជាទីស្រឡាញ់ចាំឆ្លើយនៅក្នុង comment ប្រាប់ admin មើលថាអ្នកណាគេទៅផឹកកាហ្វេរាល់ថ្ងៃហើយលួចស្រឡាញ់អ្នកលក់កាហ្វេតោះមកតាមដានរឿងរ៉ាវស្នេហាដូចតទៅរឿងលួចស្រឡាញ់ក្រមុំចាស់កាហ្វេនិងការចាប់អារម្មណ៍ដំបូងនៅភ្នំពេញក្រោមពន្លឺព្រះអាទិត្យស្រាងស្រាងនាពេលព្រឹកមានហាងកាហ្វេតូចមួយឈ្មោះកាហ្វេចំណងចិត្តដែលជាកន្លែងលោកវិសាលត្រូវអង្គុយរាល់ព្រឹកមុនទៅធ្វើការវិសាលជាបុរសវ័យ25ឆ្នាំ ជាវិស្វករវ័យក្មេងម្នាក់ដែលមានរូបរាងសមសួននិងមានក្តីស្រមៃខ្ពស់ប៉ុន្តែអ្វីដែលទាក់ទាញចិត្តវិសាលជាងក្លិនកាហ្វេអេសប្រេសសូទៅទៀតនោះគឺវត្តមានរបស់នារីម្នាក់ឈ្មោះលីដាលីដាជាម្ចាស់ហាងកាហ្វេនេះដែលមានវ័យ35ឆ្នាំនាងមិនមែនជាស្រីក្មេងដូចគេឯងទេតែនាងមានភាពទាក់ទាញដោយសារភាពថ្លៃថ្នូរទឹកមុខញញឹមស្រស់ថ្លានិងការថែទាំហាងដោយយកចិត្តទុកដាក់នាងស្លៀកពាក់បែបសាមញ្ញ តែមើលទៅមានសោភ័ណភាពនិងមានបទពិសោធន៍ជីវិតដែលធ្វើឲ្យនាងមើលទៅគួរឲ្យគោរព វិសាលតែងតែអង្គុយជ្រុងដដែលសំនឹងមើលនាងលួចលួចពេលដែលនាងរៀបចំតុឬនិយាយលេងជាមួយអតិថិជនអារម្មណ៍ដែលគាត់មានចំពោះនាង គឺហួសពីការកោតសរសើរវាជាស្នេហាលួចលាក់ដែលកប់ទុកក្នុងបេះដូងរបស់គាត់ថ្ងៃមួយលីដាបានដើរមកជិតតុមីសាលដោយទឹកមុខមានមុនទែលបន្តិចប្អូនកាហ្វេអេសប្រេសសូរបស់ប្អូនមានអ្វីខុសមែនទេ ឃើញប្អូនសម្លឹងកែវយូរហើយ នាងសួរដោយសំឡេងស្រទន់វិសាលភ្ញាក់ព្រឹតតែប្រញាប់ប្រមូលស្មារតីវិញអត់ទេគ្រាន់តែគិតរឿងការងារបន្តិចបន្តួចកាហ្វេបងឆ្ងាញ់ដូចរាល់ដងលីដាញញឹមតិចតិចបងឃើញប្អូនមកទីនេះរាល់ថ្ងៃបងឈ្មោះលីដាចុះប្អូនខ្ញុំខ្ញុំឈ្មោះវិសាលគាត់ឆ្លើយដោយមានអារម្មណ៍ក្តៅខ្លួនបន្តិច ដោយសារនេះជាលើកទីមួយហើយដែលនាងនិយាយជាមួយគាត់ដោយផ្ទាល់ចាប់ពីថ្ងៃនោះមកវិសាលនិងលីដាចាប់ផ្ដើមនិយាយជាមួយគ្នារាប់អាទិ គ្នា ត្យ ខ្លះៗរាល់ព្រឹកការសន្ទនារបស់ពួកគេភាគច្រើនផ្ដោតលើរឿងកាហ្វេអាកាសធាតុនិងរឿងរ៉ាវក្នុងហាងវិសាលចង់និយាយរឿងផ្ទាល់ខ្លួនជាមួយនាងណាស់តែគាត់មានការភ័យខ្លាចខ្លាចនាងបដិសេធខ្លាចនាងខឿនគាត់ត្រឹមតែក្មេងម្នាក់ថ្ងៃមួយវិសាលសាក់លបងសួររឿងអាយុដោយប្រយ័ត្នប្រយែងបងលីដាបងបែកហាងនេះយូរហើយមែនទេយូរគួរសមហើយតាំងពីបងអាយុ28ឆ្នាំមកម្លេះឥឡូវបង35ហើយលីដាឆ្លើយដោយមិនលាក់បាំងវិសាលស្ទើរតែដកដង្ហើមធំចម្ងាយវ័យ10ឆ្នាំនេះជាគម្លាតដ៏ធំសម្រាប់ទំនាក់ទំនងស្នេហារវាងប្រុសក្មេងនិងស្រីចាស់ជប់អូនវិញវិសាលដូចជាទើបនឹងបញ្ចប់ការសិក្សាខ្ញុំអាយុ25ហើយបងធ្វើការបាន2ឆ្នាំហើយវិសាលឆ្លើយដោយមានក្តីសង្ឃឹមតិចតិចថាលីដានឹងមើលឃើញភាពចាស់ទុំរបស់គាត់លីដាញញឹមដោយភាពកក់ក្ដៅអាយុ25ជាវ័យដ៏ល្អសម្រាប់ប្រុសប្រុសបងគិតថាពេលអូនកាន់តែចាស់ អូននឹងកាន់តែជោគជ័យពាក្យរបស់នាងស្ដាប់ទៅដូចជាការលើកទឹកចិត្តរបស់បងស្រីម្នាក់ធ្វើឲ្យបេះដូងវិសាលឈឺចាប់តិចតិចបៃជាច្រើនសប្តាហ៍បានកន្លងផុតទៅវិសាលនៅតែបន្តលួចស្រឡាញ់លីដាហើយអារម្មណ៍របស់គាត់កាន់តែលូតលាស់ទៅមុខគាត់មិនអាចលាក់អារម្មណ៍នេះបានទៀតទេល្ងាចថ្ងៃសុក្រមួយវិសាលបានសម្រេចចិត្តចូលហាងកាហ្វេម្ដងទៀតនៅពេលដែលហាងជិតបិទ ហើយអតិថិជនក៏លែងមានច្រើន បងលីដាវិសាលនិយាយដោយសំឡេងរដាក់រដុបលីដាដែលកំពុងរៀបចំរបស់របរងាកមកមើលគាត់ មានការអីវិសាលហេតុអីមិនទាន់ទៅផ្ទះទៀតវិសាលទាញកៅអីអង្គុយទល់មុខនាងហើយដកដង្ហើមវែងវែងខ្ញុំខ្ញុំមានរឿងសំខាន់ចង់និយាយជាមួយបងគាត់ដាក់កែវភ្នែកត្រង់មើលនាង ខ្ញុំដឹងថាវាអាចនឹងស្ដាប់ទៅមិនសមហេតុផល បងនិងខ្ញុំខុសគ្នាទាំងវ័យនិងបទពិសោធន៍តែខ្ញុំមិនអាចទ្រាំបានទៀតទេគាត់សម្រាកមួយភ្លែតហើយនិយាយពាក្យទាំងអស់ដែលកប់នៅក្នុងចិត្តរបស់គាត់បងលីដាខ្ញុំលួចស្រឡាញ់បងលីដាឈប់ធ្វើការងារទាំងអស់ទឹកមុខភ្ញាក់ផ្អើលនិងភាពរំជើបរំជួលបានលេចឡើងក្នុងភ្នែករបស់នាងវិសាល អូននិយាយលេងទេ បង បងចាស់ជាងអូន10ឆ្នាំអីណោះសំឡេងរបស់នាងមានភាពកន្ត្រាក់ អាយុគ្រាន់តែជាតួលេខប៉ុណ្ណោះបងអ្វីដែលសំខាន់គឺអារម្មណ៍ដែលខ្ញុំមានចំពោះបង ខ្ញុំស្រឡាញ់ភាពកក់ក្ដៅភាពចាស់ទុំនិងការយកចិត្តទុកដាក់របស់បងខ្ញុំឃើញបងមិនមែនត្រឹមជាម្ចាស់ហាងទេ តែជាមនុស្សស្រីតែម្នាក់គត់ដែលខ្ញុំចង់ថែរក្សាវិសាលសារភាពដោយស្មោះត្រង់ជំពូកទី4ចម្លើយពីបេះដូងបន្ទប់បានស្ងាត់ជ្រងំឮតែសំឡេងនាឡិកាដើរលីដាសម្លឹងមើលវិសាលមួយសន្ទុះធំនាងញញឹមបន្តិចមិនមែនជាការសើចចំអកទេ តែជាស្នាមញញឹមដែលមានន័យជ្រៅអូនជាមនុស្សប្រុសក្លាហានណាស់វិសាល នាងចាប់ផ្ដើមនិយាយបងដឹង បងដឹងថាអូនចាប់អារម្មណ៍លើបង បងក៏ធ្លាប់គិតពីអូនដែរវិសាលភ្នែកធំធំដៅមិនជឿត្រចៀករាប់ខ្លួន តែបងភ័យខ្លាច បងខ្លាចគេនិយាយថាបងចាប់ក្មេង បងខ្លាចថាអូននឹងធុញទ្រាន់នឹងមនុស្សស្រីចាស់ម្នាក់ដូចបង នៅពេលដែលអូនជួបស្រីក្មេងស្អាតស្អាតផ្សេងទៀតលីដានិយាយដល់ទឹកមុខស្រងូតស្រងាត់ វិសាលក្របឡើងហើយចាប់ដៃរបស់នាងថ្នមថ្នមគុំគិតបែបនេះបង បងមិនមែនចាស់ទេ បងជាមនុស្សស្រីល្អឥតខ្ចោះកូនចិត្តខ្នូងខ្ញុំមិនដែលចាប់អារម្មណ៍លឿនអ្នកណាម្នាក់ដូចបងឡើយលីដាសម្លឹងមើលភាពស្មោះត្រង់ក្នុងកៅភ្នែករបស់វិសាល នាងលែងខ្វល់នឹងចម្ងាយវ័យឬសម្ដីអ្នកដទៃទៀតហើយអ្វីដែលសំខាន់គឺអារម្មណ៍នៃក្តីស្រឡាញ់ដែលនាងក៏មានចំពោះគាត់ដែរ នាងដាត់ដៃលើដៃរបស់វិសាល ហើយញញឹមយ៉ាងពេញលេញអរគុណដែលលួចស្រឡាញ់ក្រមុំចាស់ម្នាក់នេះវិសាល បងនឹកផ្ដល់ឱកាសឲ្យប្អូនមើលថែជីវិតបង បងសង្ឃឹមថាអូនជាមនុស្សដែលផ្ដល់តម្លៃឲ្យក្រមុំចាស់ម្នាក់នេះផងណា វិសាលញញឹមដោយក្តីរីករាយយ៉ាងខ្លាំងពិសាក៏ចាប់ផ្ដើមពិសានិងនីតាក៏ចាប់ផ្ដើមយល់ចិត្តគ្នា រហូតឈានដល់ថ្ងៃរៀបមង្គលការដោយមានលោកមេបាទាំងសងខាង រៀបចំសង្គមយ៉ាងអធិកអធមរាត្រីផ្សំដំណេកមកដល់ពួកគេផ្អែមល្ហែមនៅរាត្រីទឹកឃ្មុំនេះតា បងចង់បានកូន4អូនយល់យ៉ាងណាដែរបងគិតថាអូនជាមេជ្រូកឬយកតែពីរបានហើយអូខេ ប្រពន្ធសម្លាញ់អរគុណដែលអូនព្រមឲ្យបងចូលមកមើលថែជីវិតអូន ជាយប់ផ្សំដំណេករបស់ពួកគេពិតជាមានសេចក្តីសុខនិងផ្អែមល្ហែមខុសពីរសជាតិកាហ្វេ ចាប់ពីថ្ងៃនោះមកហាងកាហ្វេកាហ្វេចំណងចិត្តលែងត្រឹមជាកន្លែងដែលគាត់មកផឹកកាហ្វេរាល់ព្រឹកទៀតហើយតែជាកន្លែងដែលស្នេហាដ៏ស្រស់ស្អាតរបស់គាត់បានចាប់ផ្ដើមជារៀងរាល់ព្រឹកមុនពេលវិសាលចេញធ្វើការក៏បានថាបលីដានៅកណ្ដាលហាងកាហ្វេដែលគ្មានមនុស្សវាលែងជាឧបសគ្គសម្រាប់ពួកគេទៀតទេ តែពួកគេទាំងពីរបានត្រៀមខ្លួនរួចជាស្រេចដើម្បីប្រឈមមុខនឹងគ្រប់បញ្ហាទាំងអស់ពីស្នេហារសជាតិបន្តទៅទៀតវាក៏អាច លាយឡំដល់ភាពប្រវៀងផ្អែមល្ហឹមក្តៅត្រជាក់ដូច្នេះគេត្រូវតែប្រឈមមុខដោះស្រាយតែហាងកាហ្វេចាប់ពីថ្ងៃនោះមក មានតែភាពផ្អែមល្ហឹមប្រកបដោយជោគជ័យនេះដែរការយកជួគ្នាទៅវិញទៅមកក្លាយជាគ្រួសារមានសុភមង្គល។